សួស្តីបងប្អូនថ្ងៃនេះយើងចូលក្រាស់ទី11រៀនភាសាកូរ៉េពាក្យកសុងទាំងអស់គ្នាពាក្យទី1នេះគឺខ្យនហាដាខ្យនហាដាប្រែថាងាយស្រួលខ្យនហាដាខ្យនហាដាងាយស្រួលហើយពាក្យបន្ទាប់នេះគឺភូលខ្យនហាដាភូលខ្ចន់ហាដាប្រែថាមិនងាយស្រួលភូលខ្ចន់ហាដាមិនងាយស្រួលឯពាក្យបន្ទាប់គឺខានឹងហាដាខានឹងហាដាប្រែថាអាចខានឹងហាដាអាចដល់ពាក្យបន្ទាប់នេះគឺភូលខានឹងហាដាភូលខានឹងហាដាប្រែថាមិនអាចភូលខានឹងហាដាមិនអាចហើយពាក្យបន្តនេះគឺខាន់ដាន់ហាដាខាន់ដាន់ហាដាប្រែថាមានសណ្ដាប់ធ្នាប់មានរបៀបរៀបរយខាន់ដាន់ហាដាមានសណ្ដាប់ធ្នាប់ឬរបៀបរៀបរយខាន់ដាន់ហាដាមានសណ្ដាប់ធ្នាប់ហើយពាក្យបន្ទាប់នេះគឺភុកឆាប់ហារៈភុកឆាប់ហារៈនេះប្រែថាគ្មានសណ្ដាប់ធ្នាប់ឬរញ៉េរញ៉ៃភុកឆាប់ហារៈគ្មានសណ្ដាប់ធ្នាប់រញ៉េរញ៉ៃឬបើប្រៀបធៀបទៅជាឡានគឺកកស្ទះភុកឆាប់ហារៈគ្មានសណ្ដាប់ធ្នាប់រញ៉េរញ៉ៃឬកកស្ទះវាបកប្រែទៅតាមអត្ថន័យរបស់ពាក្យភុកឆាប់ហារៈគឺរញ៉េរញ៉ៃកកស្ទះហើយចូលភាគបន្តនេះគឺឆារិកាអ៊ីតាឆារិកាអ៊ីតាប្រែថាមានកន្លែងនេះប្រែជាមានកន្លែងអង្គុយឆារិកាអ៊ីតាគឺមានកន្លែងនៅសល់ឆារិកាអ៊ីតាមានកន្លែងហើយពាក្យបន្តនេះគឺឆារិកាអបតាឆារិកាអបតាគឺมันមានកន្លែងគឺมันមាននៅសល់ទេឆារិកាអបតាมันមានកន្លែងពាក្យបន្ទាប់នេះគឺមេញូផាន់មេញូផាន់ប្រែថាបញ្ជីមុខម្ហូបមេញូផាន់មេញូផាន់បញ្ជីមុខម្ហូបឯពាក្យបន្ទាប់នេះគឺមេញូmenu ប្រែថាតារាងមុខម្ហូបគឺតារាងរាយតម្លៃឬតារាងឈ្មោះមុខម្ហូបដែលយើងត្រូវកម្មង់គឺ menu មិនមែន menu city ទេ menu តារាងមុខម្ហូបពាក្យបន្ទាប់នេះគឺ pub pub ប្រែថាបាយផាប់ផាប់បាយផាប់បាយផាន់ឆាន់ផាន់ឆាន់នេះគឺអាហារបន្ទាប់បន្សំមានសាច់ឡមានត្រីមានសាច់អាំងមានសាច់ចៀនពងទាឬក៏បន្លែគេថាផាន់ឆាន់ផាន់ឆាន់គឺអាហារបន្ទាប់បន្សំណាជាមួយនឹងបាយThank you.
ពាក្យបន្ទាប់នេះគឺអន្តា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 នេះប្រែថាអង្គុយអន្តាអង្គុយហើយពាក្យបន្ទាប់នេះគឺកូរីដាកូរីដាកូរីដាប្រែថាជ្រើសរើសកូរីដាជ្រើសរើសនេះគឺយើងជ្រើសរើសមុខម្ហូបអ្វីមួយកូរីដាជ្រើសរើសហើយពាក្យបន្ទាប់នេះគឺស៊ីឃីដាស៊ីឃីដាប្រែថាកាម៉ុងកាម៉ុងមុខម្ហូបហ្នឹងស៊ីឃីដាកាម៉ុងជាឈ្មោះនឹងពាក្យឈូមុនហាដាគឺប្រែថាកាម៉ុងដែរស៊ីឃីដាឈូមុនហាដាគឺកាម៉ុងកាម៉ុងមុខម្ហូបស៊ីឃីដាឈូមុនហាដាកាម៉ុងហើយពាក្យបន្ទាប់នេះគឺភេថាលហាដាភេថាលហាដាប្រែថាដឹកជញ្ជូនសេវាកម្មដឹកជញ្ជូនភេថាលហាដាដឹកជញ្ជូនឧទាហរណ៍ដូចជានៅក្នុងPizza Company គឺអាចគេដឹកជញ្ជូនទៅដល់ផ្ទះគឺយើងគ្រាន់តែទេរុយស័ព្ទគឺយើងគ្រាន់តែកំងគឺគ្រាន់តែស៊ីឃីដាទៅឲ្យគេទៅគឺយើងបានសេវាដឹកជញ្ជូនគឺភេថាលហាដាគឺសេវាដឹកជញ្ជូនភេថាលហាដាសេវាដឹកជញ្ជូនឲ្យដល់ផ្ទះហ្នឹងសូតខារ៉ាក់ពាក្យបន្ទាប់នេះគឺសូតខារ៉ាក់សូតខារ៉ាក់ប្រែថាស្លាបព្រាសូតខារ៉ាក់ស្លាបព្រាហើយពាក្យបន្ទាប់នេះគឺឆតខារ៉ាក់ឆតខារ៉ាក់ឆតខារ៉ាក់នេះគឺចង្កឹះឆតខារ៉ាក់ឆតខារ៉ាក់គឺចង់នេះកាហើយពាក្យបន្ទាប់នេះគឺម៉ាត់ស៊ីតាម៉ាត់ស៊ីតាប្រែថាមានរសជាតិឆ្ងាញ់ម៉ាត់ស៊ីតាមានរសជាតិឆ្ងាញ់ម៉ាត់ស៊ីតាមានរសជាតិឆ្ងាញ់ហើយពាក្យបន្ទាប់នេះគឺម៉ាត់សបតាម៉ាត់សបតាប្រែថាគ្មានរសជាតិម៉ាត់សបតារសជាតិមិនឆ្ងាញ់គឺគ្មានរសជាតិម៉ាត់សបតាហើយពាក្យបន្ទាប់នេះគឺអានេះរូបម្ទេសយើងហ្នឹងគឺច្រើនពាក្យវាគឺមេតាប្រែថាហិលហិលខ្លាំងហ្នឹងមេតាហិលគឺអាហារហិលហ្នឹងមេតាហិលមេតាហិលពាក្យបន្ទាប់គឺថាលដាថាលដាគឺផ្អែមថាលដាផ្អែមថាលដាផ្អែមពាក្យបន្ទាប់គឺឆាដាឆាដាគឺប្រៃឆាដានេះគឺប្រៃហើយពាក្យចុងក្រោយគឺស៊ីងខបតាស៊ីងខបតាគឺសាបស៊ីងខបតាហើយពាក្យស៊ូឆនេះគឺប្រែថាស្លាប់ទីចង្កាស៊ូឆស្លាប់ទីចង្កាឥឡូវយើងសូមអានខាងថ្មីខ្ចន់ហាដាខ្ចន់ហាដាគឺងាយស្រួល
ភូលខ្ចន់ហាដាភូលខ្ចន់ហាដាគឺមិនងាយស្រួលខានឿងហាដាខានឿងហាដាគឺអាចភូលខានឿងហាដាគឺមិនអាចខណ្ឌានហាដាខណ្ឌានហាដាគឺមានសណ្ដាប់ធ្នាប់ភុកឆាប់ហាដាភុកឆាប់ហាដាគឺគ្មានសណ្ដាប់ធ្នាប់ឆារិកាអិតាឆារិកាតាគឺមានកន្លែងសេះសល់ឆារិកាអបតាគឺគ្មានកន្លែងមេនូផាន់គឺបញ្ជីមុខម្ហូបមេនូមេនូគឺតារាងមុខម្ហូបផាប់ផាប់គឺបាយផាន់ឆាន់ផាន់ឆាន់គឺអាហារបន្ទាប់បន្សំអន្តាអន្តាគឺអង្គុយខូរូដាខូរូដាគឺជ្រើសរើសស៊ីឃីដាឈូមុនហាដាស៊ីឃីដាឈូមុនហាដាគឺកំមងភេថាលហាដាភេថាលហាដាគឺដឹកជញ្ជូនសូតខារ៉ាក់សូតខារ៉ាក់គឺស្លាបព្រាឆតខារ៉ាក់ឆតខារ៉ាក់គឺចង្កឹះម៉ាត់ស៊ីតាម៉ាត់ស៊ីតាតែថាឆ្ងាញ់មានរសជាតិឆ្ងាញ់ម៉ាសតតាគឺគ្មានរសជាតិគឺមានរសជាតិមិនឆ្ងាញ់មេថាមេថាគឺហលមេថាហលបន្ទាប់នេះគឺថាលដាថាលដាគឺផ្អែមឆារ៉ាឆារ៉ាគឺប្រៃស៊ីងខបតាស៊ីងខបតាគឺសាបហើយសូមជួយ subscribe នៅ channelនេះមួយផងដើម្បីទទួលបានមេរៀនបន្តទៀតរហូតដល់បញ្ចប់នៃពាក្យកណ្ដាស់ពាក្យនេះបាទសូមអរគុណសូមជួបតែសំណាងរបស់អ្នកទាំងអស់គ្នាបាទសូមអរគុណ